ខណៈដែលស្ថានភាពនយោបាយកំពុងតែតានតឹងខ្លាំងព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានចេញអន្តរាគមន៍ជាថ្មីទៀតដើម្បីជំរុញឲ្យមានដំណោះស្រាយនៅក្នុងពរិជ្ជសារចុះថ្ងៃទី30សីហាម្សិលមិញព្រះមហាក្សត្រដែលកំពុងតែគង់ប្រថាប់នៅឯទីក្រុងប៉េកាំងប្រទេសចិនបានកត់សម្គាល់ថាលទ្ធផលនៃការបោះឆ្នោតសភាអាណត្តិទី5នឹងត្រូវប្រកាសជាផ្លូវការយ៉ាងយូរត្រឹមថ្ងៃទី8កញ្ញាខាងមុខនេះដើម្បីឲ្យរដ្ឋសភានិងរាជរដ្ឋាភិបាលដែលចេញពីការបោះឆ្នោតដំណើរការត្រឹមត្រូវតាមការកំណត់របស់រដ្ឋធម្មនុញ្ញក៏ដូចជាដើម្បីធានាស្ថិរភាពនិងនិរន្តរភាពជាតិព្រះអង្គក៏បានសង្កត់ធ្ងន់ថាកម្ពុជាគឺជារដ្ឋឯករាជ្យអធិបតេយ្យនិងមានរដ្ឋធម្មនុញ្ញជាច្បាប់កំពូលដែលប្រជាជាតិខ្មែរគោរពទាំងអស់គ្នាដូច្នេះការដោះស្រាយបញ្ហាជាតិនានាគួរតែផ្អែកទៅលើរដ្ឋធម្មនុញ្ញនិងប្រគល់ឲ្យស្ថាប័នមានសមត្ថកិច្ចដែលកំណត់ដោយរដ្ឋធម្មនុញ្ញនិងច្បាប់នានារបស់ជាតិព្រះអង្គក៏បានរំលឹកអំពីមេរៀនប្រវត្តិសាស្ត្រដែលបានបង្ហាញពីការបែកបាក់គ្នានិងការឈឺចាប់ជាច្រើនឥតគណនីរបស់ប្រជាជាតិខ្មែរដូច្នេះព្រះអង្គបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បន្តរក្សាភាពស្ងប់ស្ងាត់និងសេចក្តីថ្លៃថ្នូរព្រះរាជសារនេះត្រូវបានគេមើលឃើញថាបានផ្ដល់ទម្ងន់ដល់ជំហររបស់គណបកប្រជាជនកម្ពុជាដែលទាមទារឲ្យដោះស្រាយបញ្ហាតាមយន្តការជាតិប៉ុន្តែវាជាសម្ពាធទៅលើគណបកសង្គ្រោះជាតិដែលកំពុងតែទាមទារឲ្យមានយន្តការដោះស្រាយបញ្ហាដែលមានការចូលរួមពីសហប្រជាជាតិនិងសង្គមស៊ីវិលលោកជាមយៀបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះថាព្រះមហាក្សត្រគឺជាឥស្សរជនកំពូលរបស់ប្រទេសដែលតែងតែគោរពយ៉ាងខ្ជាប់ខ្ជួនតាមរដ្ឋធម្មនុញ្ញលោកបានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាដែលនៅស្ងៀមស្ងាត់ចំពោះមុខចំនួននយោបាយនៅពេលនេះក៏ព្រោះតែខ្លួនគោរពរដ្ឋធម្មនុញ្ញនិងច្បាប់នានារបស់ប្រទេសដែរចំណែកឯគណៈបកសង្គ្រោះជាតិវិញនៅមិនទាន់បញ្ចេញប្រតិកម្មអ្វីនៅឡើយទេរហូតមកទល់នៅថ្ងៃត្រង់នេះលោកសំរៀងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅមុននេះបន្តិចថាគណៈបករបស់លោកកំពុងតែពិចារណាទៅលើខ្លឹមសារនៃប្រតិសាររបស់ព្រះមហាក្សត្រសេចក្តីថ្លែងការណ៍ផ្លូវការរបស់គណៈបកសង្គ្រោះជាតិស្ដីពីបញ្ហានេះអាចនឹងត្រូវចេញផ្សាយនៅក្នុងថ្ងៃសៅរ៍នេះនេះបើយោងតាមលោកសំរៀងស៊ីក៏ដូចជាចម្លើយតបលើកទី1ដែរលោកជាស៊ីមបានបញ្ជាក់ប្រាប់លោកសំរៀងស៊ីប្រធានគណៈបកសង្គ្រោះជាតិថាគណៈបកប្រជាជនកម្ពុជានៅតែមានសុឆន្ទៈជនិតនៅក្នុងការរៀបចំឲ្យមានជំនួបកម្ពុជាជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីពិភាក្សាដោះស្រាយបញ្ហាជាតិក៏ប៉ុន្តែការចរចាត្រូវផ្អែកលើលទ្ធផលបោះឆ្នោតនិងគោរពរដ្ឋធម្មនុញ្ញព្រមទាំងច្បាប់ជាធរមានរបស់ប្រទេសស្របតាមព្រះរាជសាររបស់ព្រះមហាក្សត្រកាលពីថ្ងៃ30សីហាព្រះមហាក្សត្រដែលជំរុញឲ្យដោះស្រាយបញ្ហាតាមរដ្ឋធម្មនុញ្ញនិងស្ថាប័នជាតិជំហររបស់គណៈបកប្រជាជនកម្ពុជាត្រូវបានបញ្ជាក់សារជាថ្មីនៅក្នុងលិខិតចុះថ្ងៃទី31សីហានេះរបស់លោកជាស៊ីមដើម្បីឆ្លើយតបទៅនឹងសំណើលើកទី2របស់លោកសំរៀងស៊ីលោកសំរៀងស៊ីដែលនៅតែទទូចចង់ឲ្យមានជំនួបកំពូលរវាងគណៈបកទាំងពីរដើម្បីពិភាក្សាគ្នាបង្កើតគណៈកម្មការឯករាជ្យមួយស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតការទៀមទាបង្កើតគណៈកម្មការឯករាជ្យនេះបានធ្វើឡើងក្រោមហេតុផលថាគណៈបកសង្គ្រោះជាតិមិនទុកចិត្តឬកោជបឬក៏ឬក្រុមប្រឹក្សាធម្មនុញ្ញដែលគណៈបកនេះចោទថាលំអៀងទៅរកគណៈបកកាន់អំណាចប៉ុន្តែគណៈបកប្រជាជនកម្ពុជានៅតែការពារស្ថាប័នជាតិនិងច្បាប់ជាតិដែលកំពុងស្ថិតនៅជាធរមាននិងបានបដិសេធមិនបង្កើតគណៈកម្មការឯករាជ្យតាមសំណើគណៈបកប្រឆាំងនោះទេលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះថាគណៈបកប្រជាជនកម្ពុជាពិបាកទទួលយកសំណើបង្កើតគណៈកម្មការឯករាជ្យពីព្រោះថាបើធ្វើយ៉ាងដូច្នេះមានន័យស្មើនឹងការបំផ្លាញចោលស្ថាប័នជាតិនិងច្បាប់របស់ប្រទេសនេះគឺជាលើកទី2ហើយដែលមេដឹកនាំគណៈបកជាប់ឆ្នោតទាំងពីរបានឆ្លើយឆ្លងគ្នាតាមលិខិតក៏ប៉ុន្តែគណៈបកទាំងពីរនៅតែមិនអាចរកជំហររួមគ្នាបាននៅឡើយទេប្រឈមមុខទៅនឹងបញ្ហានេះលោកសាយបូរីសាស្ត្រាចារ្យច្បាប់និងជាអតីតឧត្តមប្រឹក្សាព្រះមហាវីរក្សត្រសម្ដេចអូនរោត្តមសីហនុបានផ្ដល់យោបល់ឲ្យគណៈបកសង្គ្រោះជាតិស្នើសុំព្រះមហាក្សត្រឲ្យធ្វើអាជ្ញាកណ្ដាលជំនួសអង្គការសហប្រជាជាតិវិញលោកសាស្ត្រាចារ្យសៃបូរីយល់ឃើញថានេះគឺជាវិធីល្អបំផុតក្នុងការដោះស្រាយបញ្ហារវាងខ្មែរនិងខ្មែរប្រសិនបើគ្រប់គ្នាពិតជាគោរពព្រះមហាក្សត្រមែននោះ